ចេកបងប្អូនចិត្តប្រមូលផលហ្នឹងរីកខ្លាំងពេកដល់ប្រែអស់ប្រែខ្លាំងចង់ខូចហើយប្រែដើមនេះអាស្ទងនេះផ្លែផ្លែដល់ហើយជា10ស្និតដែរចង់បាក់ដើមហ្នឹងដើមទ្រើឡើងចង់ឈ្នះហើយនេះអូដល់កដើមនេះគ្រប់ហ្មង រីករីកដល់ហើយគេបានប្រមូលផលហើយនេះជាប្រភេទអឺចេកដំបងលឿងជំនាន់ទី2អានេះកូនវាហើយជំនាន់ទី1ដាំយើងប្រមូលផលម្សាហើយគាត់ថាកូនវាបានប៉ុណ្ណឹងនេះកូនវាដែរកូនវាដែរហើយតិចតិចតិចឆ្លិតគាត់កូនចេញមកស្ញេះដូចរៀនដៃ។